ลปะสลปะคุณขมายสลปะคุณขมายจะเกยดำนายพี่โดนตาเมียนประวัติอยู่หลงเมียนประวัติอ๋อใจสลปะขมายกุนแต่ละใบขนมโลกาปฏิจิชาในขนมโลกแต่กับพวกสาวไทยขมายกุนขมายคลังบาทสมานกายกรุบสวาคุ้มประยมัดเวลมากันชนะ YouTube ประดาลเคเอหรือกกุลขมายประดาลให้นัดไงนี้ยังขยมบันเวลตรอลอบมาเป็นจันทร์โดยจูวิดโอมุนให้กับบานดอสรองในเชียปอรเมียนทำไมตารางในการประกวดระบายกีฬากกุลขมายระบายยังประจำสัปดาห์ไอเกียรติดำนำใบจุ่มเรียบใจจูนปกมาบองปอนสันดับหนึ่งตัวสนาวิดีโอในขนมชาแนลประดาลเคเอยังขยมบาสันเจือเป็นจับทรงกลมพลจุดปีชิวหรือกับ subscribe เป็นแนวมวยพ้องนำไปตัวบ้านในปรเมียนทำไมเจือประจำทั้งไงแต่ตรงตอนวิสัยกีฬาในขนมไหนเอาแต่ปกมาบางปอนก่อนจุดปีชิวหรือกับ subscribe หรือด่าสัญญากันดังแต่ปนนกจังก็มาการไปยุยังโจลเตยแต่แรงในการประกวดประจำสัปดาห์ระบาสถานีตัว CBA โดยต่อถึงเมื่อเราหายตกมาบางปอนนี่คือจีส่งเวียนกัมพูชีส่งเวียนคนขมายดำเนินกีฬากอกัมพูชีตระปานังกีฬากอไทยขนมการประกวดมัตเพียบอันตรายขนมลูกคือมีกีฬากอกัมพูชีพันเรียตระปานังกีฬากอเพชรน้องบีได้มาปีประเทศไทยนังกีฬากอลางเชิงทุนจันตะระบากัมพูชีตระปานังกีฬากอไทยเพชรสาเกตได้มาปีไทยนั่งมวยกูที่นู้คือกีฬากอกองเสมอปีคลับมากดริจไซดมกาวได้ตระปานังกีฬากอพิษสังหาไทยการประกวดนังจับดามลายในทั้งไงสายตีดอกปีคายตลาดชนามปีปอนดับปรามบุญสายตัวจับปีเมาปรามใบปรึกต่อตึงจังกับพลายโจรุ่งกองตรายบานจันก็ขนมเนียมเยืองเชียอันเนี้ยสลังคนขมายก็โดยเชื่อมาจากกระบายคนดำไปอากุลขมายบายเยอมีการวิวัฒน์ตมุกก็โดยจะปีพบลูสกอกุลขมายรัตจะไปนั่งมวยสองเวียนที่นู้คือเตะตองตะดังกาประกุดประดาลอันตราเชียคาระบายดำประเลียนขนมนู้คือเมียนการประกุดระเบียงกีฬากอกัมพูชีลองสำนางเติมประกุดจมวยนังกีฬากอเกรียงไกรโตสลาชัยดำมาปิไทยนังกีฬากอทืนเทระเติมปานังมาจากสายกรวัดปีครึ่งแต่มาปีไทยคือกีฬากอคนเด็ดการประกวดเวลาในทั้งไงสายตีดอกปีแค่ตลาดชนะปีปอนดับปรามบุญสายตัวจับปีเมาปีรอซิลต่อเตยในสถานีตัว CBA จังสบสังตายจะกูรอเมื่อสัปดาห์นี้จังยังโจลแต่มาส่งเวียนติดคือส่งเวียนเอา Red Bull โดยต่อเตยเนี่ยต่อสู้คนขมายโกจุลขนมนู้คือมีกีฬากอกัมพูชีตระปานังกีฬากอได้มาปีบอร์เตขนมนู้คือมีกีฬากอลาวจันทรีกัมพูชีตระปานังกีฬากออามัดในสัตว์ได้มาปีรังนังกีฬากอมืนสกหดกัมพูชีตระปานังกีฬากอไทยยอดทุนทองมาปีไทยนังกีฬากอกะโลโตจะหาทาเมียดอัดจัดดำไรหิมสไรกัมพูชีตระปานังกีฬากอไทยว้าวกองวันบ่าว้าวกันวันได้มาปีไทยการประกวดเวลาในไงสายตีดอกปีแค่ตลาดชนามปีปอนดับปรามบุญสายต้นจับปีมองปรามกันละเงียต่อเติมจังยังเงียเติมมาส่งเวียนติดคือจะส่งเวียนละอมุ้ยระบาซีเบะให้สัปดาห์นี้คือดักกะโลยะไว้ขี้กอมปูเนี่ยประดาคนขมายอันตรจิตสราสักดมพิเศษขนมนุกิมีกีฬากอหล่อไก่หมอกปีตัวชัดยงปรามบุญระดับมุ้ยปรุงสำนางกัมพูชีตระปานังกีฬากอซอนขาหมอกปีไทยนังกีฬากอท่าสรนกัมพูชีตระปานังกีฬากอเวียดนามได้หมอกปีไทยการประกวดเวลาในงานตัดตีดอกใบคานตลาชนะปีปอนดับปรามบุญสายตัวจับปีเมาปีก่อนล่ารสิลต่อเตยในสถานีตัว CBAจังชมสมบัติวงกระจรติดปกมาบางคนแต่ตรงตำแหน่งสถานีตัว CBA ยงเคยทำมาระยะจงกราว CBA รีบจำการประกวดจับกู้เคยถ่ายมาระยะจงกราวมีการดักเลงเพี้ยนขมายไวขมายตะดามเพี้ยนมาระยะจงกราวเคยถ่ายอัปเดตช้าเหมือนกัน CBA มีการประกวดจับกู้หล่อช้ามาระยะจงกราวให้ขยมสมอกุลเหมือนกันสำหรับการด่าเลงโดยเชื่อการประกวดปีประกวดบานลอยบุญป้อน
គឺជើងឯកប៉ះគ្នារបស់គូជុលហើយមានការវាយដណ្ដើមពៀនម៉ាសេរីអីជាដើមហ្នឹងឃើញថាល្អរៀបចំការប្រកួតនេះគឺពេញចិត្តទូរទស្សនិកជនអ្នកគាំទ្រវិស័យគុនខ្មែរស្ដោកអាហ្នឹងគឺពេញចិត្តទាំងអស់គ្នាហ្មងណាហើយសប្តាហ៍នេះ CBS សុទ្ធសឹងតែជាគូល្អមើលមានព្រំសំណាងឡាវចាំគ្រាមឿនសុភុចឡុងសំណាងធឿនធីរ៉ាណាមានកីឡាករកម្ពុជាខ្លាំងច្រើនរូបទៀតចូលរួមប្រកួតនៅស្ថានីយ៍ទូរទស្សន៍ CBS អញ្ចឹងតាក់ទងទៅនឹងស្ថានីយ៍ទូរទស្សន៍ CBS ក៏សូមបញ្ចប់យើងងាកទៅស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍បាយ័នវិញដូចតទៅមកឲ្យពុកម៉ែបងប្អូនវ៉ាវមកហើយគឺសុទ្ធសឹងតែជាគូល្អមើលតែម្ដងណាគឺប្រដាល់មិត្តភាពអន្តរជាតិខារ៉ាបាវរបស់ស្ថានីយ៍ទូរទស្សន៍ BTV ស្ទឹងមានជ័យក្នុងនោះគឺមានកីឡាករផលសុភ័ណ្ឌត្រូវប្រកួតជាមួយនឹងកីឡាករហ្វុងលួងប៉េឡេបូរ៉ារ៉ាំនៅក្នុងប្រភេទទម្ងន់ 63.5 គីឡូក្រាមនិងមួយគូទៀតនោះគឺកីឡាករឡុងវ៉ៃឈរនៅក្នុងប្រភេទទម្ងន់ 70 គីឡូក្រាមត្រូវប៉ះនឹងខ្វាន់អេកសសុថាបការប្រកួតធ្វើឡើងនៅថ្ងៃអាទិត្យទី 13 ខែតុលាឆ្នាំ 2019 ផ្សាយផ្ទាល់ចាប់ពីម៉ោង 6 ល្ងាចតទៅនៅស្ថានីយ៍ទូរទស្សន៍ BTV ស្ទឹងមានជ័យអញ្ចឹងខ្ញុំមិនហ៊ាននិយាយអ្វីច្រើននោះទេខ្ញុំគ្រាន់តែគិតថាសមត្ថភាពឡុងវ៉ៃទៅមិនរួចនឹងខ្វាន់អេកទេយើងអស្រាខ្វាន់អេកនេះមកស្រុកខ្មែរក៏មិនសូវជាបរាជ័យប៉ុន្មានដែរហើយសមត្ថភាពឡុងវ៉ៃនៅខ្ចីមិនមែនថាឡុងវ៉ៃអសមត្ថភាពទេគ្នាមានសមត្ថភាពតែគ្នានៅខ្ចីអញ្ចឹងគូតរកកីឡាករណាដែលសមត្ថភាពប្រហាក់ប្រហែលណាបើដាក់ជាមួយខ្វាន់អេកហ្នឹងគឺយ៉ាប់ហើយណាការប្រកួតយ៉ាប់ហើយណាគេហៅថា70-30ណាអាហ្នឹងបើតាមការមើលហើយយើងចាំមើលទាំងអស់គ្នាថាតើឡុងវ៉ៃគេអាចយកឈ្នះលើខ្វាន់អេកបានឬមួយក៏យ៉ាងណាអញ្ចឹងយើងចូលទៅមកសាច់រឿងទៀតដែលតាក់ទងទៅនឹងការប្រកួតនៅសង្វៀនវើសវិញវើសសង្វៀនគុនខ្មែរដែលមានកីឡាករកម្ពុជា2រូបត្រូវប្រកួតមិត្តភាពអន្តរជាតិនឹងខ្មែរប៉ះខ្មែរតដើមលុយនៅក្នុងធនាគារក្នុងនោះគឺមានកីឡាករម៉ឺនសុភាឈរក្នុងប្រភេទទម្ងន់ 70 គីឡូក្រាមត្រូវប៉ះនឹងកីឡាករហ្វាផាយ៉ាក់ខ្វាយថងយីមដែលមកពីថៃនិងកីឡាករយ៉ាមកាមេរ៉ាត្រូវប៉ះនឹងជេកខ្យាមយីមនិងអេលីតភក្តីត្រូវប៉ះនឹងមិត្តរួមជាតិដណ្ដើមលុយក្នុងធនាគារការប្រកួតធ្វើឡើងនៅថ្ងៃសៅរ៍ទី 12 ខែតុលាឆ្នាំ 2019 ផ្សាយផ្ទាល់ចាប់ពីម៉ោង 6 ល្ងាចតទៅនៅស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍បាយ័នស្ទឹងមានជ័យហើយក៏សហការឧបត្ថម្ភផ្ដាច់មុខដោយវើសភេសជ្ជៈបើកម្លាំងអញ្ចឹងបាយ័នសប្តាហ៍នេះឃើញថា2សង្វៀនហើយគឺជាសង្វៀនដ៏អស្ចារ្យហើយល្បីមានប្រជាប្រិយភាពខ្លាំងនោះគឺខារ៉ាបាវលេចធ្លោដោយសារខារ៉ាបាវគេបង្កើតមុនហើយវើសនេះគឺបង្កើតក្រោយទេតែក៏មានប្រជាប្រិយភាពមិនចាញ់គ្នាប្រហែលដែរអញ្ចឹងយើងងាកទៅមកសង្វៀនទៀតគឺសង្វៀនគូបូតាការប្រកួតវិលជុំអីជាដើមហ្នឹងគឺមកដល់ហើយពុកម៉ែបងប្អូនជើងឯកលេខ1គូបូតាវ៉ាវការប្រកួតវិលជុំទី 2 រដូវកាលទី 11 ខ្សែក្រវ៉ាត់ក្នុងប្រភេទទម្ងន់ 60 គីឡូក្រាមដែលមានកីឡាករកម្ពុជា2រូបត្រូវប៉ះនឹងកីឡាករថៃក្នុងនោះគឺកីឡាករអែមសុធីត្រូវប៉ះនឹងកីឡាករថប់រ៉ារត់ជីងធូដេងដែលមកពីថៃនិងកីឡាករប៊ុនសុធាត្រូវប៉ះនឹងឌីសធើមចិត្តដែលមកពីថៃដូចគ្នាការប្រកួតធ្វើឡើងនៅថ្ងៃសុក្រទី 11 ខែតុលាឆ្នាំ 2019 ផ្សាយផ្ទាល់ចាប់ពីម៉ោង 7 យប់តទៅពីសង្វៀនបាយ័នស្ទឹងមានជ័យអញ្ចឹងពុកម៉ែបងប្អូនកុំភ្លេចចូលរួមគាំទ្រឲ្យបានច្រើនកកដើម្បីគុនខ្មែរមានការវិវត្តទៅមុខក៏ដូចជាឲ្យពិភពលោកស្គាល់គុនខ្មែរតាមរយៈការគាំទ្ររបស់ទូរទស្សនិកជនប្រជាជនខ្មែរទាំងមូលអញ្ចឹងសង្វៀនរបស់បាយ័នគឺខ្ញុំលើកយកមកតែ3សង្វៀនទេនៅមួយសង្វៀនទៀតហើយខ្ញុំមិនទាន់ទទួលបានព័ត៌មានច្បាស់ការណាមួយអញ្ចឹងខ្ញុំជម្រាបចែកជូនតែ3សង្វៀនសិនដោយ CBS គឺមានការចេញផ្សាយមកគឺគ្រប់សង្វៀនតែម្ដង CBS អញ្ចឹងតាក់ទងទៅនឹងសប្តាហ៍នេះងាកទៅឯកភ្នំបន្តិចឯកភ្នំរត់ទៅអស្ចារ្យជាងសង្វៀននៅតាមបណ្ដាស្ថានីយ៍ទៀត
រឿងសភ័នក៏វាយជាមួយ EQ សាំងកែវរំចង់ត្រូវប៉ះនឹងម៉ុងហ្គលីណានឹងអ៊ូជីរិតត្រូវប៉ះនឹងអូស្ត្រាលីទៀតអញ្ចឹងសប្តាហ៍នេះទូទាំងប្រទេសសុទ្ធសឹងតែជាគូល្អមើលមកមិនដឹងរត់ទៅណាទៅណីទេណាអញ្ចឹងយើងកុំភ្លេចមើលឲ្យគ្រប់គូទាំងអស់គ្នាសុទ្ធសឹងតែជាគូល្អមើលហើយបើគិតជាចំណាយលុយវិញមួយសប្តាហ៍នេះចំណាយរាប់ពាន់រាប់ម៉ឺនដុល្លារអញ្ចឹងតកតងទៅនឹងសាច់រឿងប្រដាល់ទាំងអស់ក៏សូមបញ្ចប់ជាចុងក្រោយប្រដាល់ KX ឬក៏គុណខ្មែរប្រដាល់សូមអរកាយគ្រប់នឹងជម្រាបលាបាន សិល្បៈគុណខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុណដែលល្បីក្នុងលោកកាប្រទេសជាច្រើននៅក្នុងលោកតែតែពោលទៅសើថា